បង្ហាញជូនព័ត៌មានដំបូងនេះគឺលោកជំទាវបណ្ឌិតសភាចារភឿងសាកណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺបានបញ្ជាក់ថាកម្លាំងមិញនិងកម្លាំងចំណេះដឹងសំខាន់ណាស់សម្រាប់ស្ត្រីខ្មែរការថ្លែងរបស់លោកជំទាវបណ្ឌិតសភាចារភឿងសាកណារយ៉ាងដូចនេះនៅក្នុងសិក្ខាសាលាស្ដីពីការលើកកម្ពស់សិលធម៌សង្គមតម្លៃស្ត្រីនិងគ្រួសារខ្មែរក្រោមប្រធានបទទូនីតិអ្នកផ្សព្វផ្សាយសិលធម៌រៀបចំដោយក្រុមការងារ G
ដែលបានឲ្យតម្លៃស្ត្រីជាធំទន្ទឹមនឹងនោះខ្មែរយើងមានពាក្យស្លោកច្រើនណាស់ពាក់ព័ន្ធនឹងតម្លៃស្ត្រីដូចជាសំណាបយួងដីស្ត្រីយួងបរោះស៊ូស្លាប់បាកុំឲ្យស្លាប់មេស៊ូលិចទុកកណ្ដាលទន្លេកុំឲ្យភ្លើងឆេះផ្ទះក៏ប៉ុន្តែតម្លៃស្ត្រីហ្នឹងធ្វើមិនបាច់ដើម្បីឲ្យវាមានកើតឡើង តាមបងនិយាយទៅតាមបទពិសោធន៍នឹងការយល់ដឹងរបស់ដូនតាយើងណាគឺលោកចាត់ទុកកម្លាំងវាមាន3 4នៅក្នុងស្ត្រីម្នាក់ទីមួយគឺកម្លាំងរូបយើងអាចបដិសេធបានទេស្ត្រីក៏ណាក៏មានរូបយើងស្អាតទៅមានកម្លាំងនឹងមួយដែរចាទី2គឺកម្លាំងទ្រព្យកម្លាំងធោកថាអត់ថាអតិហោថាមានសម្បត្តិអីចឹងច្រើនអីចឹងទៅឬក៏តិចអីសមរម្យអីលុះមកសមរម្យបើអ្នកណាគ្នាលំបាកអត់ទ្រព្យនោះក៏មិនជាកម្លាំងទេចា ចាត់ទុកថាកម្លាំងទ្រព្យក៏ជាកម្លាំងមួយរបស់ស្ត្រីដែរកម្លាំងញាតកម្លាំងញាតបានន័យថាជួនកាលអ្នកនឹងមិនមានរូបសម្បត្តិអីស្អាតណាស់ណាពេកទេមិនមានទ្រព្យអីច្រើនណាស់ណាពេកតែមានញាតមិត្តប៉ុន្តែដូនតាខ្មែរគ្រាន់តែរៀបរាប់អំពីកម្លាំងដែលស្ត្រីអាចមានទេប៉ុន្តែគាត់ចាត់ទុកថាមានកម្លាំងមួយទៀតកម្លាំងទី 4 ដែលខ្លាំងជាងកម្លាំងទី 3ខាងមុខខ្លាំងជាងកម្លាំងទ្រព្យកម្លាំងរូបកម្លាំងទ្រព្យនិងកម្លាំងញាតគឺកម្លាំងមេយាត ខ្មែរចាត់ទុកថាកម្លាំងមេយាទរបស់ស្ត្រីតែមានចេះទុកចេះដាក់ចេះយល់ខុសត្រូវមានការអប់រំខ្ពង់ខ្ពស់ហ្នឹងគឺមានកម្លាំងមេយាទហ្នឹងខ្ពស់ណាកម្លាំងទាំង 3 ខាងមុខនេះរួមគ្នាមិនស្មើនឹងកម្លាំងមេយាទរបស់ស្ត្រីទេដូច្នេះគឺជាការចាំបាច់ដែលកូនស្រីរបស់យើងខ្មែរស្រីរបស់ខ្មែរយើងត្រូវដឹងថាអ្វីខ្លះដែលជាកម្លាំងនៅក្នុងខ្លួនហើយ កម្លាំងអ្វីទៀតដែលមានសារៈសំខាន់បំផុតដែលកំណត់នៅភាពថ្លៃថ្នូររបស់យើងគឺកម្លាំងមេយាទហ្នឹងឯងកម្លាំងមេយាទរួមមានទាំងការរៀនសូត្រការចេះដឹងសុភាពរៀបសារស្គាល់តម្លៃស្គាល់ខុសស្គាល់ត្រូវលោកជំទាវបណ្ឌិតសិទ្ធិចារភឿងសក្តានុពលបានលើកឡើងបន្តទៀតថានៅក្នុងសិក្ខាសាលាប្រឹកនេះក៏ដើម្បីស្វែងរកចំណុចរួមមួយដើម្បីបន្តការលើកកម្ពស់សិលធម៌គុណធម៌សុជីវធម៌ការគោរពសិទ្ធិស្ត្រីកុមារជនពិការ និងដើម្បីស្វែងរកវិធានការដោះស្រាយទុបស្កាត់នៅអំពើហិង្សាការរំលោភបំពានទៅលើស្ត្រីនិងកុមារស្របតាមអនុសាសន៍ដ៏ថ្លៃថ្លាទាំង11ចំណុចរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាតិចក្រកម្ពុជាអនុប្រធានកិត្តិយសក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីព្រមទាំងអនុសាសន៍ដ៏ខ្ពង់ខ្ពស់ទាំង 6 ចំណុចរបស់សម្តេចកិត្តិប្រិតបណ្ឌិតបូរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជា និងជាប្រធានកិត្តិយសគណៈកម្មាធិការជាតិលើកកម្ពស់សិលធម៌សង្គមតម្លៃស្ត្រីនិងគ្រួសារខ្មែរនៅក្នុងអនុសាសន៍ 11 ចំណុចនិងអនុសាសន៍ 6 ចំណុចរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងសម្តេចកិត្តិប្រិតបណ្ឌិតយើងអាចសម្រួមបាននៅទិសដៅសំខាន់ៗចំនួន 3 ដែលក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានតួនាទីត្រូវចូលរួមប្រតិបត្តិដើម្បីសម្រេចនូវសមិទ្ធផលឆ្លើយតបនឹងអនុសាសន៍ក្នុងនោះរួមមាន ការបន្តបង្កើនចំនួនស្ត្រីទាំងបរិមាណនិងគុណភាពក្នុងតួនាទីជាថ្នាក់ដឹកនាំនៅគ្រប់កម្រិតធ្វើការងារជាមួយបណ្ដាញផ្សព្វផ្សាយទាំងអស់ទាំងរដ្ឋឯកជនដើម្បីបង្កើនកម្មវិធីអប់រំសិលធម៌សុជីវធម៌ព្រមទាំងការស្លៀកពាក់ការប្រើពាក្យសម្ដីកាយវិការខ្លឹមសារសម្ដែងឲ្យបានសមរម្យនិងថ្លៃថ្នូរដើម្បីឆ្លុះបញ្ចាំងពីអត្តសញ្ញាណជាតិមួយដែលមានអរិយធម៌ខ្ពង់ខ្ពស់ នឹងទប់ស្កាត់ការចែកចាយវីដេអូនិងការផ្សព្វផ្សាយដែលមានរូបភាពនិងខ្លឹមសារបង្កផលប៉ះពាល់ដល់វប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងសង្គមខ្មែរដើម្បីសម្រេចបានស្របតាមទិសដៅខាងលើនេះក្រៅពីកិច្ចសហការជាមួយអន្តរស្ថាប័ននិងដៃគូវប្បធម៌ក្រសួងក៏បានសម្រេចដាក់ចេញនូវប្រកាសស្តីពីក្រមសីលធម៌នៃអ្នកសិល្បៈដែលជាសំណុំវិធាននិងជាត្រីវិស័យសម្រាប់អ្នកសិល្បៈចូលរួមប្រើប្រាស់ ឥរិយាបថអត្តចរិតវោហារស័ព្ទសំណេរនិងការប្រឌិតញាណដើម្បីលើកកម្ពស់សិលធម៌គុណធម៌សច្ចធម៌និងសេចក្តីថ្លៃថ្នូរនៃអ្នកប្រកបមុខរបរពាក់ព័ន្ធនឹងវិស័យសិល្បៈវប្បធម៌
nâng ổn đảm phía bộ cùl, xong cúng, nâng đảm bây chiêu cùm rút đà lọ bỏ xa sau đập nhạc bần to viên phong đại.